ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាជួបខ្ញុំបានពុតថាលូតលូតណាថ្ងៃនេះខ្ញុំចាញ់អា100ថ្មីបងប្អូនគេហៅអាស្អីគេអាអូម៉ាកាសេស្អីគេបងប្អូនហ្នឹងហើយឥឡូវកន្លែងខ្ញុំចាញ់ហើយអូម៉ាកាសេបងប្អូនអូម៉ាកាសេកន្លែងខ្ញុំកន្លែងគេម្ដុំម្ដុំសេ20 30រៀល50 60រៀល100ក៏មានដែរតែខ្ញុំនេះអូម៉ាកាសេខ្ញុំនេះម្ដុំណាម្ដុំតែ500ទេបងប្អូននេះបន្លែជាមួយនឹងសាច់ត្រីឆ្លាមមកពីណាឯងមកពីកំពង់បាយឌូបៃហ្មងណាបងប្អូនត្រីឆ្លាមយកមកពីឌូបៃជ្រក់មួយបន្លែហើយយើងបំពងវាតែម្ដងណាបងប្អូនហើយម្ដុំនេះតែ500ទេនេះបងប្អូននេះហ្នឹងអានេះគេហៅអូម៉ាកាសេគេញ៉ាំម្ដុំម្ដុំចឹងឯងអូម៉ាកាសេបងប្អូនអញ្ចឹងអាអូម៉ាកាសេកន្លែងខ្ញុំនេះម្ដុំម្ដុំនេះតែ500ទេហើយស្អែកហ្នឹងគឺមានរែងវាថា snow ពោតទៀត snow ពោតជាមួយនឹងសាច់ត្រីឆ្លាមដាក់ចូលគ្នាឲ្យបំពងយកតែម្ដងឥឡូវនេះយើងមានពីរមុខសិនសដៃគួរជាមួយនឹងផ្កាស្ពៃណាបងប្អូនណាពីរមុខសិនទេស្អែកមាន snow ពោតទៀតហ្នឹងហើយស្អែកមាន snow ពោតទៀតហើយដល់ពេលឡើងបាន3មុខគេហៅអូម៉ាកាសេណាអូម៉ាកាសេអូម៉ាកាសេកន្លែងគេថ្លៃណាបងប្អូនអាហារជប៉ុនចំអានេះកូនកាត់បងប្អូនវាថាកូនកាត់ខ្មែរខ្មែរឲ្យលាយអដេញកូនកាត់ត្រីឆ្លាមអីចឹងទៅយកសាច់ត្រីឆ្លាមមកកោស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 វាមកបានជាលក្ខណៈអឺសាច់តេមកយើងបៀកជាមួយបន្លែយើងខ្មែរយើងណាបងប្អូនបៀកឲ្យបំពងវាណាបំពងវាឲ្យឆ្អិនឲ្យជ្លក់ជាមួយនឹងទឹកត្រីកោះកង់ណាហើយគឺកន្លែងខ្ញុំម៉នុយហ្នឹងគឺម៉នុយអូម៉ាកាសេតែម្ដងហើយម្ដុំវាតែ500ទេបងប្អូនទិញប្រាក់ទិញ10ដុំ5000ព្រីដឹកតែម្ដងណានេះឥឡូវយើងមានម៉នុយពីរមុខសិនគឺសរៃគួរជាមួយនឹងផ្កាស្ពៃណាបើសិនជាបងប្អូនចង់ញ៉ាំអូម៉ាកាសេកូនកាត់នេះបងប្អូនតំណមករូបខ្ញុំបានមកគឺពុទ្ធាលោតលោតណាបងប្អូនគឺសេវាកម្មលះលះតន់ចិត្តតែម្ដងចាំតែពី5នាទីដល់10នាទីគឺមនុយថ្មីនឹងទៅដល់កន្លែងបងប្អូនតែម្ដងណាទីចុងក្រោយនេះគឺខ្ញុំសូមជំរាបព័ត៌មានមួយផងដែរគឺថាខាងខ្ញុំមានការធ្វើមិនធ្វើទេចុះបញ្ចូលភ្លើងចល័តបញ្ចូលភ្លើងចល័តយ៉ាងម៉េចគឺចល័តគឺទៅបញ្ចូលភ្លើងនៅទៅផ្ទះបងប្អូនទីតាំងបងប្អូនតែម្ដងគាត់តែបងប្អូនទេមកខ្ញុំតែមួយរឿងមកគឺខ្ញុំធ្វើការទៅបញ្ចូលភ្លើងនៅផ្ទះបងប្អូនទូទាត់លុយនិងសេវានៅផ្ទះបងប្អូនតែម្ដងហើយទូរស័ព្ទដែលត្រូវចំណាក់ការបញ្ចូលភ្លើងគឺ061 76 76 18ម្ដងទៀត071 061 76 76 18ណាបងប្អូនមើលទៅការបញ្ចូលភ្លើងចូលអីគឺខមកខ្ញុំបាទពុទ្ធាលោតមកពុទ្ធាលោតលោតមកពុទ្ធាលោតលោតនឹងទៅចូលភ្លើងនៅតែបងប្អូនតែម្ដងណាជាចុងក្រោយនេះខ្ញុំពុទ្ធាលោតលោតសូមអរគុណនិងសូមជម្រាបសួរ bye bye.